លៀងខ្លាំងណាស់បងប្អូនអើយនេះនេះលៀងឯងជីវិតសំិសុខហើយក៏រូបថតនេះក៏អាវីដេអូនេះក៏ទុកជាអនុស្សាវរីយ៍របស់យើងទំនេរពីការងារក៏ជិះម៉ូតូដើរលេងហើយដល់ថ្ងៃដល់ពេលវេលាក៏មកធ្វើការវិញជីវិតមានតែប៉ុណ្ណឹងមនុស្សយើងកើតមកត្រូវតែមានការសប្បាយខ្លះទោះបីយើងមិនមានលុយក៏ដោយមិនមានលុយដូចគេក៏ដោយប៉ុន្តែការងារធ្វើការឲ្យគេក៏គេឲ្យពេលយើងសម្រាក4ថ្ងៃដែរហើយចឹង4ថ្ងៃហ្នឹងគឺយើងផ្ដល់ក្តីសុខឲ្យខ្លួនឯងទៅចូលចិត្តជិះម៉ូតូក៏ជិះម៉ូតូដើរលេងទៅដូចខ្ញុំចឹងអ្នកខ្លះគេចូលចិត្តអឺអ្វីផ្សេងក៏ធ្វើហ្នឹងទៅកុំអត់តែសំខាន់កុំឲ្យតែប៉ះពាល់អ្នកដទៃប៉ុណ្ណឹងហើយមួយទៀតគឺយើងរស់នៅដោយឲ្យមានន័យយើងក៏មិនដឹងថាយើងមាន10ឆ្នាំប្រហែលដងព្រោះដូចខ្ញុំនេះប្រហែលជា20ឆ្នាំទៀតក៏ងាប់បាត់ហើយព្រោះអាយុ30ជាងហើយណាហើយហើយសុយមិនបានដល់20ឆ្នាំផងហើយចឹងអ្វីដែលយើងត្រូវធ្វើគឺធ្វើអ្វីដែលយើងចូលចិត្តវាមិនបានផលប្រយោជន៍អីក៏វាក្រន់ទុកជាអនុស្សាវរីយ៍សម្រាប់យើងពេលដែលយើងនៅដើរបានភ្នែកយើងនៅមើលឃើញយើងមិនដឹងថាទៅមុខទៀតយើងជួបឧបសគ្គអីខ្លះដេកនឹងកទេលឬមួយក៏មានជំងឺអីប្រចាំកាយក៏យើងមិនអាចដឹងមុនហើយចឹងអ្វីដែលគួរធ្វើគឺបច្ចុប្បន្នគឺឥឡូវធ្វើការផងយើងមិនមានលុយដេកស៊ីដូចគេយើងមិនមានលុយយើងមិនមានក្រុមហ៊ុនណាបើកអីដូចគេគឺយើងធ្វើការឲ្យគេទំនេរពីការងារគឺយើងអាអានឹងចំណងចំណូលចិត្តទៀតខ្លួនប៉ុន្តែសម្រាប់ខ្ញុំខ្ញុំគិតថាខ្ញុំអឺធ្វើអនុស្សាវរីយ៍មួយសម្រាប់ខ្លួនឯងពេលដែលខ្លួនឯងចាស់ហើយចឹងវីដេអូនេះថ្ងៃទី20អឺថ្ងៃទី29ហើយវីដេអូខ្ញុំចេញនេះហើយចឹងវាទុកជាអនុស្សាវរីយ៍មួយដែរថ្ងៃទី29 2025ហើយក៏បញ្ចប់ត្រឹមនេះឯងហ្នឹងហើយហើយចុងបញ្ចប់វីដេអូមានតែប៉ុណ្្នឹង